បាទហើយនៅថ្ងៃទី15ណាថ្ងៃទី15នៅយើងបន្តទៀតពីលំហាត់មុនមកយើងធ្វើថ្ងៃទី15ខែ10ណាបានទទួលការកម្មង់ទិញពីក្រុមហ៊ុន TO ជាថ្មីតាមវិក័យប័ណ្ណលេខប៉ុណ្ណេះចេះមានថាក្រុមហ៊ុន TO ហ្នឹងគាត់បានកម្មង់ទិញយើងម្ដងទៀតបាទនៅមែនបតអញ្ចឹងមកណាអូខេអញ្ចឹងនៅពេលដែលគេ order មកកាន់យើងគឺយើងត្រូវចូលទៅកាន់ create sale order សិនណាអូខេអញ្ចឹងខ្ញុំចូលពីថា customer create sale order ណា create sale order បន្តមកទៀតខ្ញុំដាក់ថាពីក្រុមហ៊ុន TO អញ្ចឹងនៅថ្ងៃទី15ខែ10ណាយើងជ្រើសថ្ងៃទី15ខែ10អញ្ចឹងខ្ញុំដាក់រើស item មក item វាមានដូចជា mainboard enter ចំនួន20គ្រឿងណា mainboard enter ចំនួន20 order ចំណាយក្នុងគ្រឿងវានោះគឺ50ដុល្លារតបមកទៀតនោះគឺ hard disk 25ក្នុងគ្រឿង25ដែរបាទហើយមួយទៀតនោះគឺម៉ៅចំនួន40ដែរក្រុមគ្រឿងតម្លៃ7ដុល្លារអញ្ចឹងខ្ញុំយកម៉ៅចំនួន40នំមួយគ្រឿងតម្លៃ7ដុល្លារតបមកទៀតគឺ speaker 10មកគ្រឿង50ដុល្លារ speaker 10មកគ្រឿង50ដុល្លារបន្ទាប់មកទៀតគេដល់យើងបានទទួលលុយកក់600ដុល្លារណាលុយកក់ចំនួន600ដុល្លារអញ្ចឹងយើងសាប់ total មួយសិនមកតែមកយើងដាក់ថាអូខេដាក់600ដុល្លារចាញ់1805ដុល្លារអូខេចុច save ចូលបន្តមកទៀតយើងមើលប្រតិបត្តិការបន្តទៀតណាដាក់ថាបានដឹកតំណែងមកឲ្យក្រុមហ៊ុន TO ដោយតែបានកម្ងកាលពីថ្ងៃទី15ខែ10ណានឹងដឹកខ្លះណាដឹកមកខ្លះតាមវិក័យប័ណ្ណអញ្ចឹងយើងទៅពេលយើងទទួលតំណែងយើងត្រូវចូលទៅក្នុងយើងដឹកតំណែងទៅឲ្យគេណាដឹកតំណែងទៅឲ្យគេយើងយក customer create invoice អញ្ចឹងយើងដឹកទៅឲ្យក្រុមហ៊ុន TOតែគាត់បានកម្ងកាលពីថ្ងៃទី15ខែ10បាទយើងបរិវេធំមកអញ្ចឹងខាងនោះគេអត់បានដឹកទៅទាំងអស់ទេបាទអញ្ចឹងគេប្រាប់ថាដឹកឲ្យខ្លះដឹកឲ្យខ្លះហ្នឹងគឺមែនបតដឹកបានតែ15គ្រឿងទេណាអញ្ចឹងដល់ថ្ងៃទី20ខែ10 20ខែ10មែនបតenter ដឹកបានតែ15ទេអញ្ចឹងយើងលុបនេះយើងលុប invoice 20ចោលយើងវាយ15បាទហើយបន្តមកទៀត hard disk យើងទទួលបានតែ20គ្រឿងទេវាយ20គ្រឿងបាទបន្តមកទៀតគឺម៉ៅទទួលបាន35គ្រឿងណា
speaker យើង ទទួល បាន ចំនួន 6 គូ ណា speaker 6 គូ អញ្ចឹង សរុប ជា រួម គឺ អស់ តែ 1195 ដុល្លារ ទេ អ្វី ដែល យើង បាន ហើយ យើង ដក booking ចោល ហើយ បាទ អញ្ចឹង នេះ គឺ ជា តម្លៃ សរុប បាទ យើង អញ្ចឹង យើង ចុច save clock នេះ យើង ជ្រើស រៀង ថ្ងៃ បរិច្ឆេទ ណា các bạn đã chạy tại vì mấy những chơi sờ clone như bạn sẽ đòi hỏi chân đó là thằng ngày vẫn tọa tiệt này vẫn tọa tiệt cái đã tha ban từ tôi lui về công phần thì ô chỉ lui sọt group chấm nồn này anh ấy việc đặt cái bị thằng ngày tôi khla tạm việc đặt cái khla chân ngày này ban từ tôi group chấm nồn này cứ group chấm nồn là vậy nhưng bạn đặt tại kề này chân dương giờ biết tha customer receive payment nè receive payment tại bây giờ receive payment đã có một TO dương từ tua ban tập prạ chỉ lôi sót group chấm nôn nè chẳng nhận đã thoáng tận đấy cả deposit to cash on hand nè on hand là thứ ngay thì mà pay khả đậm pay khả đậm cash và cash late reference nè late reference admin tế hay dương thịt lên đi máu dương đã tới khai anh hén cứ mà pon mà rồi cái sập ram đô la nè chạy xe anh lo bắt to mò tiết bắt bắt cá bắt to tiết ban đặc tầm linh đây là sol mà ở cầm hôn thì ô group chấm nôn tam vị cái bắt nè chẳng như giờ còn lại đặt tại kia khúc customer create invoice đặt tại cơ môn thi ô và group này group tìm đến cả dự ban order cả vị ngày một nắng bắt tên là ban ở tháng ngày thì đập vào pay pram đấy ban đặt tầm này nơi sol ở cầm hôn thì ô group cho nốt tam cái bạn chắc ngày thì mà pay pram đấy hiện cho được customer mà vô cái lại đã thay cái add invoice đấy việc đặt cái định tại cái ở group cho nốt bảo kê đấy chẳng giờ biết thay cái add invoice យើរើសពាក្យថា TO ជ្រើសយកថ្ងៃខែយើងបានកំងនៅមកវាលោតណាអូខេមកអូខេទៀតមកតបមកក្នុងផ្ទាំងនេះវានឹងបង្ហាញដាក់ឲ្យខែសិនថ្ងៃផ្សាយ5ក្នុងផ្ទាំងនេះវានឹងបង្ហាញនៅចំណុចដែលយើងបានអូដឺណាចំនួនដែលយើងបានទៅបានទទួលចំនួននៅសល់អ៊ីនវ៉យណាចឹងវានេះសល់5ទៀត ອັນນີ້ສອບ5ສອບ4ບາດຈັ່ງເຈິງຈັດແສງຄອສເຕີມາເຈິງບານບັນຈູນຕໍາເນີນຕາឲ្យແກ່ນະປະຕອບມາຕິດຄືໃນថ្ងៃທີ25ປາມລະດາຍນັ້ນຄືບານຕຕួលລວຍອັງປີກົມມົນທີໂອຈະລວຍສອດກຸບຈໍານວນນະຕຕួលລວຍໄປແກ່ມາຕິດໃດນະថ្ងៃທີ25ຄັດສະເຕີມເມີຣີຊີວເພເມັນ receive payment ba receive payment mới dùng vô cái line TO đã tha kê từ tu ban chỉ lôi sắt group chấm nôn này TO ngày tìm phải pram lôi sắt cái on hand chỉ nôn một mươi rồi là chia đúng không ok để làm mà và top một tiết cứ là ngày tìm mà phải một mươi bạn cầm hôn TO nâng ban một vòng tầm đinh mới chỉ nôn mọi mình đại speaker đọc cú hay năng chân nôn đọc cú cú bài hà sập mà để xa đọc quạt quân kinh tế đặc khôi chẳng bê đại kê bởi bởi tình bình ảnh vinh cái dương trời cho nó customer bị ta credit nè nè credit create credit memory fund đảm bây dương rung tình bình ảnh kê vinh
បន្តមកតំណែងនឹងវានឹងចូលទៅក្នុង account receivable ណាហើយយើងចូលទៅលុបចោលវិញក្នុងករណីដែលគេបានសងលុយមកយើងយើងបានសងលុយទៅគេវិញគឺយើងចូលទៅលុបចោលនៅក្នុងនឹងវិញបាទដើម្បីកុំឲ្យវាកាត់កងនៅក្នុងប្រតិបត្តិការក្រោយទៀតអូខេដូច្នេះយើងចូលទៅក្នុង customer create credit memos have fun ណាអូខេអញ្ចឹងយើងយកពាក្យនឹងមកយើងមកវល់តំណែងទៅវិញណាមកវល់តំណែងទៅវិញមកវល់ទៅអូ sorry មិនមែនយើងមកវល់តំណែងទេគឺអតិថិជនបង្វល់តំណែងមកឲ្យយើងវិញបាទខុសពីយើងមកវល់តំណែងទៅឲ្យអតិថិជនវិញបើយើងមកវល់តំណែងទៅឲ្យអតិថិជនយើងមាន vendor ណា vendor យើងមានពាក្យថាណា interbill ហើយបានយើងបានយើងជ្រើសរើសពាក្យថា credit ណា credit ដើម្បីយើងមកវល់តំណែងគេវិញតែក្នុងពេលនេះគឺអតិជនបានបង្វិលតំណែងមកឲ្យយើងវិញបាទអតិជនគឺ TO គាត់បានបង្វិលឲ្យយើងមកវិញចំនួន speaker ណា speaker ហ្នឹង speaker របស់គាត់បាទ speaker ចំនួន10គូបាទ rate វាគឺ50ដុល្លារអស់500ដុល្លារបាទអស់500ដុល្លារ25បាទបន្ទាប់មកទៀតគឺយើងត្រូវចូលទៅក្នុង list យក chart account ដើម្បីចូលទៅមើលក្នុង account receivable ក្នុងករណីដែលគេបានសងដែលយើងបានសងលុយទៅឲ្យខាងអតិថិជនរបស់យើងវិញយើងត្រូវចូលមកលុបនៅក្នុងនេះចោលណានៅក្នុងនេះយើងចុច right click លើវាមកវាចុច delete credit memo ណាកន្លែងចំណុចនេះបាទចំណុចនេះអាចលុបវាបានណាលុប speaker ហ្នឹងមកបាទអស់ហើយបាទអូខេបន្ទាប់មកទៀតមកដល់នៅប្រតិបត្តិនេះគឺជាតារាងណាតារាងគេដាក់ថាជា report តកតងជាមួយនឹង purchase by vendor detail បាទ purchase by vendor detail គឺជាតារាងមួយដែលនិយាយអំពីណាការទិញណាការយើងទិញផលិតផលអំពី vendor ណាអញ្ចឹងយើងចូលទៅក្នុងកន្លែងពាក្យថា report យើងយកពាក្យថា vendor បាទ vendor មកយើងមកពាក្យ vendor សិន customer and vendor purchase បាទ purchase នេះយើងពាក្យ purchase by vendor detail ណាអញ្ចឹងជួយ all មកយើងនឹងឃើញថានៅពីហែងហែងសອບនេះយើងបានទិញអីខ្លះពីហែងសອບមកមើលត្រង់ប្រដាកមកនេះជាប្រដាកដែលយើងបានទិញពីហែងសອບមានដូចជា ABC 50កេសអង្គរ150កេសអញ្ចឹងណាតម្លៃរាយហើយបាឡែនវាប៉ុន្មានហើយយើងទិញពី IT មានអីគេខ្លះណាហើយយើងបានទិញពី PTC មានអីគេខ្លះវាបញ្ជាក់មកទាំងអស់ហ្នឹងគឺ purchase by vendor detail ហើយមួយទៀតនោះគឺពាក់ព័ន្ធជាមួយនឹងsell by customer detail ណាគឺ sell by customer detail គឺយើងចូល report ណាយក sell by customer detail នេះណាអញ្ចឹងយើងនឹងឃើញណាមានទាំងអស់ sell by item summary sell by item detail អញ្ចឹងយើងឃើញថាយើងបានលក់ឲ្យ customer ណាខ្លះណានឹង customer TO លក្ខីកុំព្យូទ័រមានឯគេខ្លះ TO មានឯគេខ្លះអញ្ចឹងណាយើងលក់ទៅឲ្យគេបានបន្ទាប់មកទៀតវាមាន inventory valuation summary ណាបើចង់និយាយអំពី stock ណា summary ការ summary អំពី inventory valuation អញ្ចឹងយើងមើលវាបញ្ជាក់ថា inventory product bill ក្នុង ABC ហ្នឹងចំនួនប្រមាណសរុបណា answer មានប៉ុន្មានក៏មានប៉ុន្មាន total bill មានប៉ុន្មាន beverage អញ្ចឹងទៅ total beverage computer អញ្ចឹងគឺវាសរុបណាវាសរុបទៅតាមផ្នែករបស់វាមួយមួយបាទអញ្ចឹងអូខេយើងចូលទៅក្នុង inventory valuation summary អញ្ចឹងនៅក្នុងនោះដែរបាទ report យើងពាក្យថា inventory valuation summary ណានេះចុច all មកវានឹង detail ឲ្យយើងទាំងអស់ណា ABC មានប្រមាណណាអង្គរ Anchor ឯនឹង Cambodia មានប្រមាណវា report អញ្ចឹងគ្រប់ចំនួនគឺវា report ឲ្យយើងគ្រប់ចំណុចបាទអូខេឥឡូវយើងបិទទីនៅមកឃើញថាយើងបានបញ្ចប់ត្រឹមនេះប៉ុនទីនៅ Facebook បាទនៅមេរៀនបន្ទាប់យើងនៅរៀនអំពីការ backup ពីអីបន្តទៅទៀតបាទ
យើងនឹងបន្តទៅមេរៀនបន្តទៀតនៅវីដេអូក្រោយទៀត